ឆ្ងល់អ្នកដែលជុំស៊ីផឹកកាន់កែវជុលផឹកថាលើកដាច់លើកដាច់អ្នកខ្លះទើបតែចេញមកពីពេទ្យអង្គុយលេងបានមួយភ្លែតក៏លើកដាច់លើកដាច់បើផឹកធម្មតាទៅវិថីចុះចាំបាច់បខំអីឲ្យលើកដាច់លើកដាច់បើផឹកធម្មតាមិនសម្រេចផឹកតតែលើកដាច់មិនបាច់ឲ្យខ្ញុំទេណារាប់អានរាប់ចេញមកពីចិត្តកុំរាប់ហើយគិតតែលើកដាច់លើកដាច់អ្នកខ្លះរាប់តែពេលស្រវឹងពេលស្វាងស្ងាត់ឈឹងព្រោះមិនបានលើកដាច់ល្ងាចឡើងដឹងតែទេហើយគ្នាអាំងមន់អាំងទាទិញស្រារួចស្រេចពេលផឹកតាំងអង្គុយវែកញែកអ្នកណាលើកមិនដាច់មិនបាច់រាប់អានទេណា ផឹកស៊ីឲ្យមានរបបមានរបៀបផឹករក្សាសុខភាពកុំលើកដាច់លើកដាច់យើងផឹកកុំខ្លាចអ្នកលក់ក្របើផឹកយកល្អកុំលើកដាច់លើកដាច់ជុំគ្នាគឺដើម្បីសប្បាយកុំបង្ខំគ្នាឡើយឲ្យលើកដាច់លើកដាច់យើងផឹកចង់មានអ្នកចរចែក។